ឈរត្រឹងណាយមិនទេដល់បីបបាយកាប់របស់នេះលោកឯងឆ្លាញ់ព្រោះសារឆ្លាញ់សាច់ញាតិអត់ចាប់បើឆ្លាញ់មិនក៏ធ្វើអញ្ចឹងហ៎ក្មេងស្ទៀលចំនួន48នាក់ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនដើម្បីធ្វើការអប់រំណែនាំយកទៅធ្វើត្រូវតែឲ្យខ្លួនផ្លែកទៅជាមនុស្សដែលមានសេចក្តីថ្លៃថ្នូរកុំធ្វើមនុស្សសមត្ថកិច្ចឃាត់ខ្លួនក្មេងស្ទៀល48នាក់ធ្វើការជួបជុំគ្នាលោកឯងទំពាំងស្នងរស្មីក៏ប៉ុន្តែលោកឯងឆ្នៃតង្កែលោកឯងទៅខ្លាយទៅជារឹសស្អីហើយវាអត់មានផលប្រយោជន៍ទេចឹងខិតខំកែខ្លួនណាហើយបើទៅបងប្អូនស្រីវិញស្មាននេះគួរតែនៅផ្ទះហើយមើលថែទាំឪពុកម្ដាយបងប្អូនហើយឯងស្មាននេះមកតាមបន្តិចទៀតខ្ញុំនឹងថតអស់លោកទាំងអស់ណាចាប់ពីស្អែកទៅបើសិនជាខ្ញុំចាប់បានម្ដងទៀតខ្ញុំមិនអនុគ្រោះខ្ញុំនឹងចាត់វិធានការណាតាមច្បាប់រដ្ឋបាលអញ្ចឹងសូមឲ្យអស់លោកកែខ្លួនរៀបចំម៉ូតូឡើងវិញណាមានសម្ភារៈគ្រប់គ្រាន់កញ្ចក់មួកប្រើឡើងវិញទៅអនុត ឥឡូវម៉ូតូនេះណាចូលអញ្ចឹងម៉ូតូតោះចូលព្រមទូទាំងសិស្សនិស្សិតកំឡុងប្រតិបត្តិការរបស់ជំនាញសមត្ថកិច្ចមូលដ្ឋាននៃប៉ុស្តិ៍នគរបាលរដ្ឋបាលទន្លេបាសាក់បានធ្វើការសហការជាមួយនឹងកំឡុងអន្តរាគមន៍នៃស្នងការនគរបាលរាជធានីភ្នំពេញបានធ្វើការឃាត់ខ្លួនគេហៅថាការណែនាំរបស់សមត្ថកិច្ចមូលដ្ឋាននៃជំនាញរួមទាំងកំឡុងកងរាជវុធហាត់អន្តរាគមន៍បាននៃអគ្គស្នងការនគរបាលរាជធានីភ្នំពេញបានធ្វើការអប់រំណែនាំបាទចំនួនមនុស្សប្រុសស្រី48នាក់និងម៉ូតូ25គ្រឿងខៀវដើរថតថតតាំងពីជួរមកមកឲ្យដោះម៉ាស់ចឹងមែនខៀវថតហើយខៀវថតហើយឲ្យដោះម៉ាស់ចឹងថតឲ្យជាប់ជាប់ម៉ូតូនេះឲ្យឃើញម៉ូតូនេះណាមានពលអត់ខ្ចីពលគាត់ទៅខ្ចីពលគាត់ទៅពីពលគាត់ស្នេះនេះថតឲ្យចំមុខម៉ូតូឥឡូវនេះសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនហើយម៉ោងស្មាននេះហើយឥឡូវនេះប្រទេសរួមទាំងរាជរដ្ឋាភិបាលបានប្រកាសហើយដើម្បីកុំឲ្យមានការជួបជុំហើយគាត់នៅតែធ្វើការជួបជុំគ្នាដល់ពេលអញ្ចឹងសមត្ថកិច្ចនឹងធ្វើការណែនាំអប់រំខ្លួនតែម្ដងបាទដោះម៉ាស់មើលមុខកាមេរ៉ាអត់ឃើញម៉ូតូឡើយនេះបានធ្វើការអប់រំណែនាំមនុស្សប្រុសស្រីចំនួន48នាក់និងម៉ូតូ25គ្រឿងមានទាំងកម្លាំងអន្តរាគមនៃអគ្គស្នងការនគរបាលរាជធានីភ្នំពេញរួមទាំងកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋាភិបាលបាសាក់រួមទាំងកម្លាំងបងបងខាងសន្តិសុខមកចម្រោះនៅក្នុងកោះពេជ្រផ្ទាល់តែម្ដងហើយគាត់គឺអង្គុយជុំគ្នាមកព្រੂហើយគាត់អត់មានស្ដាប់តាមការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលហ្នឹងជំនាញបាទថតឲ្យឆ្ងាយគេបាទបាទនេះបានច្បាស់មែនថតទាំងអស់មកបានតោះឲ្យជប់ផ្លាក់លេងតោះនេះសមាជិកបានធ្វើការអប់រំនិងណែនាំគាត់បាទហើយបើសិនជាគាត់អត់ស្ដាប់តាមការណែនាំសមាជិកនឹងធ្វើវិធានការបន្តទៀតបាទអត់ឃើញផ្លាក់លេខទេណ៎អត់ឃើញផ្លាក់លេខអីគេហូលឿនមកឆៅនេះអូមកបាទ
បាយកាមេរ៉ាចឹងនេះអ្នកឡាយអត់ចេះស្ដាប់គេណាអូនចាំម៉ូតូមួយណាថតតាមចាំម៉ូតូបានហើយចាំម៉ូតូមួយមុខមកចាំម៉ូតូមកបើផ្លាស់គេបើផ្លាស់ទូរស័ព្ទមកអត់ឃើញផ្លាស់លេខគេបើបាទហឹមផ្លាស់ចាំលនេះសមត្ថកិច្ចបានធ្វើការអប់រំណែនាំថតតែម្ដងបងអង្គសុនមិញហ្វាមិញខ្ចី7នេះមកខ្ជិលខ្ជិលណាខ្ជិលណាខ្ជិលណាណាថយឃើញផ្លាក់លេខទាំងមនុស្សទាំងផ្លាក់លេខបន្ទាប់ពីសមត្ថកិច្ចបានធ្វើការខកអប់រំណែនាំគាត់ហើយដល់អញ្ជើញគាត់ទៅផ្ទះវិញបើសិនជាគាត់អត់ស្ដាប់តាមការណែនាំរបស់សមត្ថកិច្ចនិងរាជរដ្ឋាភិបាលសមត្ថកិច្ចនឹងធ្វើនធានការបន្តទេផ្ទាល់តែម្ដងបាទហើយមានទាំងសមត្ថកិច្ចនៃអន្តរាគមន៍នៃស្នងការនគរបាលរាជធានីភ្នំពេញរួមទាំងជំនាញប៉ុស្តិ៍នគរបាលរដ្ឋបាលទលីបាសាក់សហការជាមួយបងបងខាងកម្លាំងសន្តិសុខកោះពេជ្របាទហើយស្មាននឹងឲ្យប្រិមត្តនិកជនបានឃើញនេះឡាយតែញូឡាយហើយទីណាណាថ្ងៃ2748នាក់25ម៉ូតូខតតាមបាទអតិជាតិសមត្ថកិច្ចនឹងឲ្យគាត់បានជួយទៅវិញហើយដោយសារតែគាត់អត់មានខុសអីទេគាត់តែគាត់ជួបជុំគ្នាទេអញ្ចឹងគាត់សមត្ថកិច្ចធ្វើការណែនាំគាត់ឲ្យអញ្ជើញឲ្យគាត់ទៅផ្ទះវិញឲ្យប្រិមត្តនិកជនបងថតឲ្យពាក់ម៉ាស់វិញចុះបងបងណាថតឲ្យពាក់ម៉ាស់វិញដោះម៉ាស់ចឹងឲ្យថតឲ្យចាំពាក់ម៉ាស់វិញអរប្រិមិត្តនេះគឺនៅក្នុងទីក្រុងកោះពេជ្រផ្ទាល់តែម្ដងដោយជំនាញសមត្ថកិច្ចបាននៃអន្តរាគមខាងស្នងការនគរបាលរាជធានីភ្នំពេញសហការជាមួយប៉ុស្តិ៍ក៏បានរដ្ឋបាលទលេបាសាក់និងបងបងខាងជំនាញខាងសន្តិសុខកោះពេជ្រចឹងណាការសហការណែនាំអប់រំគាត់ដើម្បីឲ្យគាត់ទៅផ្ទះវិញបើមិនជាគាត់អត់មានកំហុសអស់អីចឹងបាទតោះពាក់ម៉ាស់វិញចុះបងតើបងជួយដោះម៉ាស់បាទហើយទីតាំងទាំងអស់នេះគឺមនុស្សប្រុសស្រីចំនួន25ម៉ូតូបាទមនុស្ស48នាក់បាទមានទាំងយុវជនប្រុសយុវជនស្រីផ្ទាល់តែម្ដងហើយសមត្ថកិច្ចឡើងធ្វើការអប់រំណែនាំគាត់ប្រិមត្តនិកជនបាទទិដ្ឋភាពនេះគឺនៅត្រង់នឹងចំណុចកណ្ដាលទីក្រុងកោះពេជ្រផ្ទាល់តែម្ដងបាទស្ថិតនៅក្នុងសង្កាត់ទលេបាសាក់ខណ្ឌចង្កាមនរាជធានីភ្នំពេញបាទតោះពាក់ម៉ាស់វិញចុះនេះមកក៏មានការភ្ញាក់ផ្អើលមែនទែនហើយសមត្ថកិច្ចបានបញ្ជាក់ចឹងសូមឲ្យគាត់ស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលនិងប្រមុខរដ្ឋាភិបាលបើកុំឲ្យមានការជួបជុំនិងកម្លៀតខ្មៅមានការកម្លៀតគ្នាចឹងណាហើយអោះបិលបោះបោះខាងកោះអត់ទូសាមណែទុកផ្ញើឲ្យមេតែមានថតហើយតោ25គ្រឿងមនុស្ស48នាក់បាទអរិសាតែហើយតែខាងសមត្ថកិច្ចគាត់ថតនេះគាត់ຕົកបើសិនជាថ្ងៃក្រោយគាត់នៅតែអត់ស្ដាប់ការណែនាំរបស់សមត្ថកិច្ចទៀតសមត្ថកិច្ចនឹងធ្វើវិធានការបន្តទៀតប្រិមត្តនិកជនបាទកម្មកែអញ្ចឹងសមត្ថកិច្ចមិនមែនចេះតែថតថតទេប្រិមត្តបានមិនថតហើយមិនយកគាត់ទៅផ្សព្វផ្សាយទេបាទតែមានថតហើយតាបាទនេះសមត្ថកិច្ចណឲ្យគាត់ចេញហើយប្រិមត្តនិកជនណែនាំអប់រំគាត់ទៅវិញហើយបាទឯសារតនេះគឺគាត់អត់ស្ដាប់ប្រធានការមានស្ដាប់ការណែនាំរបស់ប្រមុខរដ្ឋាភិបាលនិងក្រសួងបាទហើយគាត់នៅបន្តការអញ្ចឹងប្រិមត្តឃើញមិនមែនតិចទេប្រិមត្តបាទ
ហើយមើលច្រើនមែនតើបាទបាទអរគុណបងយើងអត់ប្រតិធានការអញ្ចឹងទេសមត្ថកិច្ចគាត់គ្រាន់តែអប់រំណែនាំដើម្បីឲ្យគាត់អញ្ជើញទៅវិញទេបាទកុំឲ្យគាត់មានការជួបជុំអញ្ចឹងសមត្ថកិច្ចអត់ប្រតិធានការអញ្ចឹងទេប្រិមិត្តសមត្ថកិច្ចគ្រាន់តែអប់រំណែនាំទេប្រិមិត្តអ្នកជនហើយដើម្បីធ្វើការថតរូបបើសិនជាគាត់មកដល់ទីតាំងនេះទៀតសមត្ថកិច្ចធ្វើប្រតិធានការបន្តរបស់លោកទៀតតតែម្ដងអានិទ្ធិភាពនេះគឺនៅត្រង់នឹងចំណុចនឹងកណ្ដាលទីសមត្ថកិច្ចបាននៅនយោបាយកថាអធិស្ស័យនៅកម្លាំងអន្តរាគមនៅស្នងការនគរបាលរាជធានីភ្នំពេញរួមទាំងបងបងខាងកម្លាំងបាសន្តសុខក៏ពេចផ្ទាល់តែម្ដងនឹងមានជំនាញនិពន្ធក្បាលរដ្ឋបាលទលេបសាផ្ទាល់តែម្ដងបានធ្វើការខ្វាត់ខ្លួនជាអសីស្រ័យគឺបាអប់រំណែនាំបាថាក្មេងស្ទីវបាឃើញនៅបច្ចៈប្រពួនគ្នាពេញទៅនឹងតែម្ដងបាបាមុននឹងសមត្ថកិច្ចឈានចូលមកដល់ខ្វាត់នឹងមកដល់អប់រំនេះហើយខាងជំនាញសន្តិសុខគាត់ធ្វើការអប់រំណែនាំភាសាដែលថាគាត់ស្ដាប់កម្មគេមិនមិនចឹងគេធ្វើវិធានការផ្ទាល់តែម្ដងបាទហើយការថតរូបនេះគឺគេអត់យកទៅថតទៅបោះទៅអីទេក៏គេថតដើម្បីអប់រំណែនាំគាត់ទេប្រិមិត្តនិកជនទេប្រិមត្តនិកជនគឺគេអត់ធ្វើអញ្ចឹងទេសមត្ថកិច្ចគាត់តណែនាំគាត់អប់រំគាត់ទេប្រិមត្តបាទប្រាសិលធរត្រជាមិនស្ដាប់បាក់ក្ដៅទៅហើយយើងពីទាំងអស់នេះប្រិមត្តនិកជនបាទបាក់ស្័យចាំក្រុងបាទអរគុណប្រិមត្តបាទអូខេខមមិនបាទអត់ជួលឡានតើគាត់បាញ់ឲ្យពួកគាត់ទៅប្រិមត្តបាទអឺលើនេះតែដល់ប្រមោកដងប្រកបប្រគូនគ្នានៅក្នុងទីក្រុងកោះពេជ្រហើយយើងឃើញហើយគឺសរុបទាំងអស់ហ្នឹងទាំងត្រីទាំងត្រុសហ្នឹង48នាក់ហើយម៉ូតូចំនួន25គ្រឿងអសត្វតែប្រភេទម៉ូតូសេរីទំនើបតែម្ដងហើយយើងឃើញហើយបាទជួយសេះចែករំលែកដើម្បីឲ្យឪពុកម្ដាយរបស់គាត់បានឃើញផងកូនខ្លះទៅរៀនខ្លះទៅធ្វើការអញ្ចឹងទៅឥឡូវនេះមកធ្វើការនៅប្រមោកផ្ដុំនៅកោះពេជ្រនេះត្រូវបានកម្លាំងសមត្ថកិច្ចបាទខណ្ឌកាមនបានហាក់ការជាមួយនឹងរដ្ឋបាលពីពេញនៅក្នុងការកោះបាលបានជួយតាមគាត់ខ្លួនមកក្នុងឥឡូវនេះប្រិមិត្តបានឃើញនៃទស្សនវិជ្ជាទីតាំងនេះបង្កឲ្យមានការភ្ញាក់ផ្អើលមែនទែនហើយការបច្ចាក់ចឹងសមត្ថកិច្ចនឹងធ្វើការអប់រំណែនាំគាត់ដើម្បីឲ្យគាត់អញ្ជើញទៅផ្ទះចោះដើម្បីឲ្យមានធ្វើវិធានការបន្តទៀតទេហើយបើសិនជាគាត់អត់ស្ដាប់តាមការណែនាំរបស់ប្រមុខរដ្ឋាភិបាលនិងក្រសួងសុខាភិបាលដើម្បីកុំឲ្យមានការជួបជុំនិងរក្សាគម្លាតឆ្ងាយពីគ្នាសមត្ថកិច្ចនឹងធ្វើវិធានការក្តៅបន្តទៅលើរូបគាត់បន្តទៀតដោយសារតែមិញនេះគឺសមត្ថកិច្ចបានធ្វើការថតរូបពួកគាត់ទុកអស់ឲ្យប្រិមត្តនិកជនអានិទ្ធិភាពនេះគឺនៅក្នុងកណ្ដាលទីក្រុងខោពេជ្រដែលនេះស្ថិតនៅក្នុងសង្កាត់ទលេបស័កខណ្ឌចំការមកនេះខ្ញុំពេញតัวតែម្ដងបាទហើយឆែកអស់ឲ្យប្រិមត្តឆែកអស់ឲ្យបាទ48នាក់ហើយមានប្រុសមានស្រីបាទជំរាបសួរប្រិមត្តដែលកំពុងទទួលសនាការផ្សាយរបស់អង្គភាពសាព័ត៌មានខ្លីខ្មែរនៅក្នុងគណៈវេលាម៉ោង 9:10 ហើយនៅក្នុងថ្ងៃទី27ខែមីនាឆ្នាំ2021អធិបានសមត្ថកិច្ចបាននៃអន្តរាគមស្នងការនគរបាលរាជធានីភ្នំពេញរួមទាំងជំនាញអពុះនគរបាលរដ្ឋបាលទលេបស័កបានធ្វើការខាត់ខ្លួននឹងគេហៅថាធ្វើការអប់រំមនុស្សប្រុសស្រីចំនួន48នាក់និងម៉ូតូ25គ្រឿងដើម្បីធ្វើការអប់រំណែនាំគាត់ដើម្បីកុំឲ្យមានការបបាក់អបគុណគ្នានៅត្រង់នឹងចំណុចនឹងកដាលទីក្រុងកោះពេជ្រផ្ទាល់តែម្ដងហើយសមត្ថកិច្ចបានធ្វើការណែនាំនឹងខាត់ខ្លួនអត់ខាត់ខ្លួននេះប្រហែលគាត់តែណែនាំអប់រំគាត់ទេដើម្បីឲ្យគាត់អញ្ជើញទៅផ្ទះវិញហើយកុំឲ្យគាត់មានការជួបជុំគ្នាផ្ទាល់តែម្ដងហើយខាត់ខ្លួនឲ្យទាំងអស់នោះគឺឆែកនឹងខ្លួនឆែកម៉ូតូឆែកអីហើយគឺអត់មានអីទេបើសិនជាគាត់ស្ដាប់តាមការណែនាំរបស់ប្រមុខរដ្ឋាភិបាលនៃក្រសួងសុខាភិបាលផ្ទាល់ទៀតសមត្ថកិច្ចនឹងធ្វើជំនាញអបតាមទៀតដោយសារតែមិញនេះសមត្ថកិច្ចបានធ្វើការថតរូបថតអីទុកអស់ឲ្យប្រិមត្តនិកជនបាទហើយប៉ិតជាច្រើនមែនតើហើយស្មាននេះហើយគាត់អត់តន់ទៅផ្ទះទៅស្វែងទេគាត់មកបពាក់ប្រពន្ធគ្នាពេញដល់ហើយអ្នកខ្លះទៅអ្នកពាក់ម៉ាស់អ្នកខ្លះទៅក៏មិនពាក់ម៉ាស់ហើយគាត់មិនស្ដាប់តាមការណែនាំរបស់ប្រមុខរដ្ឋាភិបាលបាននៃក្រសួងបាននៃក្រសួងសុខាភិបាលផ្ទាល់តែម្ដងដើម្បីកុំឲ្យមានការជួបជុំក្នុងការតិកប្រពាក់ប្រពន្ធគ្នាប្រិមត្តនិកជនហើយសមត្ថកិច្ចបានធ្វើការណែនាំគាត់ហើយបើសិនជាគាត់
បន្តទៀតគាត់នឹងធ្វើតាមវិធានការបន្តតែម្ដងប្រិមត្តនេកជនបាទទីតាំងនេះប្រិមត្តគឺនៅក្នុងទីក្រុងកោះពេជ្រផ្ទាល់តែម្ដងដែលស្ថិតនៅក្នុងសង្កាត់ទលេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញបាទព្រមជួយ share និងចែករំលែកនៃវីដេអូនេះម្នាក់មួយទាំងអស់គ្នាដោយកម្លាំងកងបាទកម្លាំងអន្តរាគមនៃស្នងការនគរបាលរាជធានីភ្នំពេញសហការជាមួយនឹងប៉ុស្តិ៍រដ្ឋបាលតលេបាសាក់បាទនៃអធិការនគរបាលខណ្ឌចំការមនរួមទាំងជំនាញបងបងខាងកម្លាំងសន្តិសុខកោះពេជ្រនេះផ្ទាល់តែម្ដងមុននឹងសមត្ថកិច្ចធ្វើវិធានការខត់ខ្លួនអប់រំនេះគឺខាងបងបងសន្តិសុខបានបញ្ជាក់ឯងគឺឲ្យដេញទៅជាច្រើនដងមែនទែនគាត់អត់ស្ដាប់តាមការណែនាំរបស់គេឥឡូវនេះសមត្ថកិច្ចធ្វើវិធានការដៅបន្តបើសិនជាគាត់អត់ស្ដាប់តាមការណែនាំរបស់ក្រសួងសុខាភិបាលនិងប្រមុខរដ្ឋាភិបាលដើម្បីកុំឲ្យមានការជួបជុំគ្នាផ្ទាល់តែម្ដងហើយមើលទៅប្រិមត្តនិកជនបាទអានេះគឺឈើកំលៀតគ្នាហើយដែលទាំងអស់នេះគឺមានមនុស្សចំនួនប្រុសស្រី48នាក់រួមទាំងម៉ូតូចំនួន25គ្រឿងតួនាទីបន្ថែមនេះសមត្ថកិច្ចនឹងធ្វើតាមបន្ថែមជំនាញរបស់គាត់បន្តទៀតចុះដោយសារតែឥឡូវនេះនៃទិដ្ឋភាពទីក្រុងកោះពេជ្រនេះគឺត្រូវបានខាត់ឲ្យមិនមិនឲ្យមានការជួបជុំសូម្បីតែកន្លែងណាក៏ដោយមិនឲ្យមានការជួបជុំទេហើយច្រើនមែនទែនគាត់មកនៅតែប្រពាក់ប្រពួនអញ្ចឹងតែម្ដងប្រិមិត្តហើយគាត់អត់មានខ្លាចអត់មានខ្លាចអីតិចសោះប្រិមត្តអើយបាទមែនគេបាញ់ហួយមែនគេបាញ់ហួយមែនបាញ់ហួយមែនអេហូបមានតែមួយទេអឺប្រិមត្តបាទ98មែនអត់ដឹងថា9ប្រមាណក្រុមប្រមាណទេប្រិមត្តយើងអត់ដឹងថាក្រុមណាក្រុមណាទេតែដឹងថាគាត់មកពពាក់ប្រពួនជុំជុំគ្នាអញ្ចឹងណាចឹងសមត្ថកិច្ចនឹងធ្វើការអប់រំណែនាំគាត់ឲ្យគាត់អញ្ជើញទៅផ្ទះវិញហើយកុំឲ្យមានការជួបជុំប្រពាក់ប្រពួនគ្នាអញ្ចឹងទៀតប្រិមត្តនិកជនបាទហើយតិចនេះគេនឹងឲ្យគាត់ទៅវិញហើយប្រិមត្តឲ្យឈើឲ្យយូរអញ្ចឹងទៅបាទឲ្យឈើលេងបន្តិចសិននេះគឺជាគេហៅថាយុវជនយុវតីស្រស់ស្អាតខ្លាំងមែនតើនៅជិះម៉ូតូថ្មីថ្មីសាឡាងដល់អត់កឹតពីគេហៅថាការណែនាំអីផ្សេងទៀតទេក៏អត់កឹតសោះក៏គាត់នៅតែខ្វល់ការដើរលេងជប់ជុំគ្នាពេញទៅនឹងអត់មានកឹតថាខ្លាចជំងឺយ៉ាងម៉េចជំងឺយ៉ាងម៉េចក៏អត់មានខ្វល់ទេបាទអានេះបង្កមានការញាក់ផ្អើលមែនតើនៅត្រង់នឹងចំណុចកណ្ដាលទីក្រុងកោះពេជ្រដែលនេះស្ថិតនៅក្នុងសង្កាត់ទលេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញមានទាំងវត្តមានកម្លាំងអន្តរាគមន៍នៃកិច្ចស្នងការនគរបាលរាជធានីភ្នំពេញប៉ុស្តិ៍រដ្ឋបាលរដ្ឋទលេបាសាក់នៃអធិការនគរបាលខណ្ឌចំការមនរួមទាំងអត់ពាក់មកហើយឲ្យបោកដៃទៅវិញទៅទៀតណាគាត់ចង់មកដែរប្រិមិត្តបាទឲ្យអត់ពាក់មកទាំងពីរហ្មងហើយបាទហើយគាត់មកចង់ឲ្យប្រគប់50ដោយសារតែបាន48ឯងបាទទីតាំងនេះគឺសមាជិកខកខ្លួននឹងអប់រំណែនាំយុវជនយុវតីបាទស្រស់ស្អាតខ្លាំងមែនតើចំនួន48នាក់និងម៉ូតូ5គ្រឿងបាទជីច្រើនមែនតើនៅត្រង់នឹងចំណុចអឺមានអ្នកស្គាល់គាត់ទៀតបាទអាមកឲ្យប្រិមិត្តមកអស់ហើយទាំងតារាល្បីតារាមិនល្បីនៅទីតាំងនេះផ្ទាល់តែម្ដងឥឡូវនេះបង្កមានការញាក់បានមែនតើនៅត្រង់នឹងចំណុចទីតាំងនេះផ្ទាល់តែម្ដងបាទបិទកុំឲ្យគាត់ចូលបានបាទហើយសុំមើលមុខបន្តិចបងនេះបាទប្រិមិត្តបាទយើងអាចឲ្យគាត់ដោះម៉ាស់បាននេះសមត្ថកិច្ចគាត់ឈរកំលៀតពីគ្នាដើម្បីការបន្តម្ដងឲ្យគាត់ឲ្យមានតាមស្ដាប់ការណែនាំរបស់ប្រមុខរដ្ឋាភិបាលនិងក្រសួងសុខាភិបាល3ការពារទេគាត់អត់មានស្ដាប់ទេបាទនិយាយមិនចេះស្ដាប់វាយនឹងទីបាទពួកគាត់អត់ខ្លាចចឹងសោះណាស់និយាយនេះទឹកខ្មៅទេអត់ឯងនិយាយកាត់ដាក់ចឹងនេះអានខមមិនអានអីគេទៅជ្រើអញដើរអាដើរលេងដើរអានខមមិនអីគេកាន់លុបអានខមមិនអានអីគេខ្ញុំពលមានបាទខ្ញុំជាប៉ូលីសឲ្យស៊ីគេផ្ដៅម្នាក់50រំពាត់អត់ទេបងគេគ្រាន់តែអោបរំទេបងយូពួកវាទៅដាក់មណ្ឌលអត់ទេគេគ្រាន់តែអោបរំទេបងជួយយកពួកវាទៅធ្វើតេស្តទាំងនោមផងចាំមើលសិនមកហើយលីនៅក្នុងបវេនកោះពេជ្រដោយមានការជួបជុំគ្នាអញ្ចឹងណាមកកម្លាំងរបស់ខ្ញុំគឺធ្វើការណែនាំអប់រំអស់លោកស្រីណា
ដែលរាជរដ្ឋាភិបាលរបស់យើងនេះដែលកំពុងតែប្រួយបារម្ភរឿងជំងឺ Covid នេះហាមដាច់ខាតគឺមិនឲ្យមានការប្រមូលផ្ដុំចឹងអស់លោកលោកស្រីចាប់ពីថ្ងៃនេះទៅគឺឈប់ណាលឺលឺឈប់បានណាបាទបើសិនជាកម្លាំងខាងខ្ញុំខ្វែងចឹងខាងសមត្ថកិច្ចខ្ញុំនឹងអនុវត្តតាមនីតិវិធីបាត់រដ្ឋបាលណាតែលើកនេះខ្ញុំសហការមួយបងប្រធានពោះបាទចឹងគឺខ្ញុំណែនាំអបរំអស់លោកហើយថាអនុញ្ញាតឲ្យអស់លោកធ្វើត្រឡប់ទៅគេអាឋានរៀងៗខ្លួនវិញបាទបាញ់ឈប់ការប្រមូលផ្ដុំហាមឲ្យហាមទៀតបាទអរលឹងបាទបាទចឹងមកណែនាំប៉ុណ្ណឹងជំរាបជូនអស់លោកលោកស្រីបាទបន្ទាប់ពីហ្នឹងតោះបងប្អូនឲ្យគាត់ចេញម្ដងមួយម៉ូតូម្ដងមួយម៉ូតូបើអាចឲ្យចេញមកទាំងវងបានទេបើកអាច្រកនេះមួយបាទបើកច្រកមួយឲ្យចេញម្ដងម៉ូតូម្ដងម៉ូតូនេះជំហៀងនេះគាត់ចង់ឲ្យចេញយ៉ាងស្រស់នេះហ៎នេះជាប់ប្រាហ្នឹងជាប់ប្រាមានអីអរគុណគាត់ហ៎មានអីអរគុណគាត់ហ៎ខ្ញុំវិញខ្លួនអត់មិនវិញមានអីអរគុណគាត់ទេបងប្អូនទាំងអស់គ្នាមានអីអរគុណដល់បងសមាជិកឲ្យសន្យាថាឈប់មកប្រមូលផ្ដុំអញ្ចឹងទៀតហ៎បងប្អូនអរគុណបងអញ្ជើញបាទសន្សុកយើងឲ្យចេញពីខាងមុននេះបាទទូទូទូណាពងឡាយមេប្រាស់នោះគេចងខ្សែចាក់សោហើយខាងនោះចាក់សោហើយលើនេះឲ្យសមាជិកឲ្យគាត់ណែនាំឲ្យគាត់អញ្ជើញគាត់ទៅវិញហើយសមាជិកជនបាទហើយប្រិមិត្តកំពុងឲ្យទស្សនាច្រើនមែនតើបាទឯមកហើយនេះប្រិមិត្តបាទណាគេស្គាល់គាត់ខ្លះបាទសិនតារាតារាមានតារា TikTok នេះមិញប្រិមិត្តបាទបាទសូសេតបាទអរគុណអត់សូសេតឡើយគេឲ្យគាត់ទៅវិញតើតើម្ដងមកជួមកជួទៅចេះមកតើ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 ចេះតើចេះតាមគាត់មិញទៅដូចគាត់មិញតាមស្ពានអន្តនុចេញទៅណោទៅណោទៅណោអញ្ចឹងសេនសាចេញមួយមួយគណាមកគណាតតណបងតតតណបងតតតិចតិចបងមួយមួយតតតណតស្មានតណូឥឡូវនេះឲ្យទៅវិញឯប្រិមិត្តបាទបាំបែកឲ្យហើយឲ្យទីតាំងមិញនេះសមាជិកបានធ្វើការអប់រំណែនាំគាត់បាទអត់ខត់ខ្លួនអត់អីទេគ្រាន់អប់រំណែនាំគាត់ដើម្បីកុំឲ្យមានការបបាក់បបួលនេះអញ្ចឹងទៀតបាទអរគុណដល់កម្លាំងសមាជិកមែនតែនបាទអរគុណដល់បងប្អូនអរគុណហើយបងប្អូនខាងសន្តិសុខខាងកោះពេជ្រយើងប៉ុស្តិ៍ទលេវស័កនិងកម្លាំងសន្តិសុខកោះពេជ្រធ្វើការថតយុវជនប្រុសស្រីដែលឲ្យនាំគ្នាប្រភពប្រទូននៅលើកោះពេជ្របានចំនួន48នាក់បាទហើយឥឡូវនេះគឺអត់ប្រមាណហើយក្រុងក្រុងអាចគាត់ទៅបោះទៅវិញហើយហើយបើសិនជាគាត់នៅតាមសន្តិសុខលេងទៅទៀតសមាជិកនឹងមានវិធីសាស្ត្រហើយសមាជិកបានធ្វើការថតរូបថតអីគាត់ហើយក៏អត់មានខ្លាចកូវីដអត់មានខ្លាចអីសោះព្រមតាមការបញ្ជាក់អញ្ចឹងបាទរបស់លោកពូបាទហើយលោកពូបើសិនជាមានព័ត៌មានអត់បន្ថែមយើងធ្វើការអាប់ដេតទៀតអរគុណមែនតើប្រិមត្តដែលកំពុងទទួលសាសនាការផ្សាយរបស់អង្គភាពសារព័ត៌មានតាមខ្មែរ TV Online នេះគឺជាកម្មាសមត្ថកិច្ចបានធ្វើការខាត់ខ្លួនយុវជនយុវតីបាទច្រើនមែនតើ48នាក់25ម៉ូតូស្អាតស្អាតមែនតើហើយលេងសមត្ថកិច្ចបានធ្វើការអប់រំឲ្យគាត់ទៅវិញហើយកុំឲ្យមានការបបាក់ប្រពន្ធទៀតអរគុណមែនហើយបើសិនជាមានកំហុសលើពីសម្ដីក្រៅអធិប្បាយលើលោកផាខាត្រមកកាលណាមិនសមរម្យប្រិមត្តអធិស័យដល់ក្រុមការងារបងនេះគ្រាន់តែជាព័ត៌មានបឋមដែលយើងទទួលបានពីកន្លែងកាត់ហេតុនេះគឺសមត្ថកិច្ចបានធ្វើការខាត់ខ្លួននិងអប់រំណែនាំដើម្បីឲ្យគាត់ទៅផ្ទះវិញហើយកុំឲ្យមានការបបាក់ប្រពន្ធនេះចឹងទៀតអរគុណគ្រប់លាប្រិមត្ត